កំពុងតែអាំងត្រីហូបសុកបងប្អូនមេឃភ្លៀងមកអើយនោះគ្នារត់ចេញអស់អត់បានហូបទៀតទេបងប្អូនព្រោះអីមេឃភ្លៀងកាន់តែខ្លាំងទៅហើយដោយបងប្អូនបានឃើញអញ្ចឹងបាទមេឃឡើងល្ងឹតសូន្យអស់ហើយបងប្អូនហើយក៏ជម្រាបសួរស្ដីបងប្អូនអ្នកមើលវីដេអូនេះផងដែរបាទថ្ងៃនេះផងដែរគឺពួកខ្ញុំបានមកនេសាទត្រីអញ្ចឹងណាបងប្អូនហើយនេះគឺបរោះយើងបានបងបាទហើយនេះមានសកម្មភាពកំពុងតែចាប់ត្រីបងប្អូនអត់ហ៊ានថតចិត្តទេបាទព្រោះនៅខាងនោះមកជាហៀងអូអ្នកថតពីចម្ងាយទៅអញ្ចឹងណាបងប្អូននិយាយពីថាបងបានមែនបងប្អូនបានណាបានច្រើនមែនទេបាទត្រីប្រហែលជា 4-5 គីឡូបាទបងមួយផ្លែតទេបងប្អូនព្រោះឯតំបន់ហ្នឹងវាសម្បូរត្រីមិនថាសម្បូរត្រីបងប្អូនទោះតែយើងចេះរកដែរបាទបងបើយើងបងធម្មតាវាអត់បានទេបងប្អូនហើយពួកខ្ញុំអីបងទ្រីបជោកតាំងកពីពួយបាពេញហ្នឹងបងប្អូនហើយមិនមែនស្រួលទេទ្រាំបានមួយបងប្អូនអញ្ចឹងបានថាតោះតែយើងចេះរកដែរមិនបានបងប្អូនមិនមែនចេះទៅរកឃើញគេរកបានចេះទៅណាបើសិនជាមិនចេះរកដល់អត់ហើយដល់ទិញសាច់ទៅស៊ីឲ្យហើយបងប្អូនហើយនេះយើងកំពុងរៀបចំអាំងបងប្អូនបានត្រីច្រើនដែរហ្នឹងបងប្អូនអត់មានយកចង្អើទៅទេមានតែដោតឈើពេលនេះយើងអាំងអូឆ្ងាញ់ហ្មងជាតិត្រីស្រែយើងប៉ះប្រូដាក់ជាមួយតិចទៀតជាតិណាបងប្អូនអើយហើយមេឃវាកាន់តែធ្វើទុកទៅខ្លាំងទៅបាទកំពុងតែអាំងដាក់កង្កែបដោតគូតឡើងលើហើយនៅមេឃទៅភ្លៀងមកទៀតបាទធ្លាប់តែឃើញគេដោតគល់ស្លឹកគ្រៃឡើងលើឥឡូវខ្ញុំយកកង្កែបដោតគូតឡើងលើមកមើលវាមិនវិញដោតយ៉ាងណាក៏នៅតែភ្លៀងដែរបងប្អូនហើយភ្លៀងមិនចេះឈប់មកភ្លៀងដេញយើងរហូតណាតែយើងក្បាលរឹងដែរមិនទៅទេបាទនៅតស៊ូហូបនៅនឹងតឆ្ងាញ់បាទនិយាយថាបាយផ្ទះវាមិនឆ្ងាញ់ទេបាទតើតាបាយនៅតាមអញ្ចឹងបានឆ្ងាញ់ស្បើហើយបាទមេឃភ្លៀងផងហើយរត់ផងអីផងអញ្ចឹងបងប្អូននិយាយថាទៅនឹងឲ្យមានដាក់អីទៅហូបទេបងប្អូនគឺសង្ឃឹមលើរហ្នឹងឯងបើថារកមិនបានទេមានទឹកត្រីដាក់ទៅហ្នឹងឯងបាទតែចៃដនអីយើងទៅរកបានដែរបងប្អូនបានច្រើនមែនតែម្ដងបាទហើយនោះសិតតែទឹកបោទឹកច្រើនតែខាងហ្នឹងវាអត់មានត្រីទេបងប្អូនតែបើខាងបន្លាយដែលក្រៅខ្នងខ្ញុំអង្គុយហូបអីហ្នឹងខាងហ្នឹងគឺរកត្រីបានបងប្អូនសបោខាងហ្នឹងហើយតើតែចេះរកដែរមានគេរកដែរតែគេរកអត់បានអញ្ចឹងណានិយាយទៅមានគេរកដែរបងប្អូនតែគេលក្ខណៈគេបងដោយពួកខ្ញុំអត់បងទេពួកខ្ញុំគឺជោកត្រឹបបានត្រីច្រើនដែរបងប្អូនប្រឡាក់ទុកហូបបាន 2-3 ថ្ងៃដែរបាទនិយាយទៅបើមិនឆ្ងាញ់មិនថាវាលទេបាទតោះតែខ្ចល់ហៀបាយអ្នកអំបាត់អញ្ចឹងនិយាយពីឆ្ងាញ់នោះបងប្អូនហើយបាយនៅបន្ទប់ស៊ីមិនកើតអត់ដឹងអ្មេចបាទហូបអត់ដឹងជាតិដឹងអីសោះបាយនៅវាលអញ្ចឹងអូឆ្ងាញ់បងប្អូនមើលតែមាត់មើលតែអីទៅដឹងហើយបើនិយាយពីខ្ញុំវិញមិនមើលទេបងប្អូនស៊ីឯងខ្ជាក់ពេញហ្នឹងបាទអត់ខ្វល់ទេបាទដៃកាន់កាមេរ៉ាមកជាហៀងហ្នឹងហើយឥឡូវយើងមកជួបជាមួយសលេងស៊ីនឆានុនយើងបាទឆានុនឆ្ងាញ់អត់ឆានុនឆ្ងាញ់ឆានុនស៊ីមើលផងឆានុនខ្លាំងក្បាលត្រីឆ្ងាញ់ហ្នឹងនេះមកបងត្រីមួយឆានុននោះលប៉ាបងត្រីមែនទេឆានុនសុតធម្មជាតិឆ្ងាញ់ណាស់នេះអូអត់ទឹកត្រីដល់ត្រីឆ្ងាញ់ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងបងប្អូនអរគុណអ្នកដែលបានតាមដានទស្សនារហូតដល់ចប់បាទវីដេអូអត់មានអីច្រើនទេបងប្អូនមានតែអញ្ចឹងបាទអរគុណបាទជម្រាបលា